Cho nó bên nó đây. Thôi bốc lắm mẹ. បាទសូមលោកមកកាយគោរពនឹងអនុញ្ញាតជម្រាបសួរសម្តេចដើមលោកទាវអ្នកអាជ្ញាលោកលោកស្រីប្រិមិត្តសាព័រមានធីវីហ្វេសប៊ុកជទីមេត្រីបាទនៅគណៈវិលៀមម៉ោង 7:00 ជាងបាទព្រឹកដល់ថ្ងៃទី3ខែមេសាឆ្នាំ2024បុននេះគឺមានករណីរថយន្តសេរីទំនើបបាទចំនួន1គ្រឿងម៉ាកណាបារាបានបុក រះបាទចូលផ្ទះបងប្អូនប្រជាពលរដ្ឋលក់ចាប់អួយនឹងបាទយ៉ាងពេញទំហឹងបណ្ដាលឲ្យអ្នកបើកបរក៏ដូចជាបងប្អូនប្រជាពលរដ្ឋហ្នឹងគឺរងរបួសងួនស្រាលចំនួន2នាក់ផងដែរហើយករណីនេះបានកើតឡើងនៅតាមបណ្ដោយផ្លូវជាតិលេខ3បាទស្ថិតនៅក្នុងសង្កាត់ពងទឹកខណ្ឌដកោរាជធានីភ្នំពេញបងប្អូនប្រិយមិត្តយើងឃើញនេះហើយ បងរះចូលផ្ទះបងប្អូនប្រជាពលរដ្ឋយើងបាទហើយយើងឃើញបាទផ្ទះលក់ចាប់ហួយបាទឡើងខ្ទេចរថយន្តខ្ទេចអីហើយយើងចង់ដឹងព័ត៌មាននេះយើងទៅជម្រាបសួរបាទបងប្អូនប្រជាពលរដ្ឋយើងតិចបងប្អូនប្រិមិត្តបាទអូជឿបាទយើងឃើញឯងបងប្អូនប្រិមិត្តផ្ទះលក់ចាប់ហួយខ្ទេចខ្ទីទាំងអស់បាទហើយខ្ទេចរបស់របរអីប៉ាត់របាយ បាទបងមានសួរចង់ដឹងទីមាននៅក្នុងហេតុការណ៍ហ្នឹងមានអ្នករងរបួសប្រមាណអ្នកដែរបងពីរអ្នកបងពីរអ្នកស្រីប្រុសទាំងពីរហើយបាទហើយចន់អ្នកបើកឡានទៅប៉ោះហើយបាទហើយគាត់បើកក្នុងស្ថានភាពបែបណាដែរមើលជួយបញ្ជាក់តិចគេអត់មានឡានលឿនមកហើយគាត់បង់មកគាត់បង់ឡាន ចឹងបានន័យថាសង្ស័យថាគាត់ច្បងហ្មងហើយយុបហើយហ្មងចឹងគាត់ប្រទុំថាគឺហ្មងបាទហើយបងម្ចាស់ផ្ទះហ្នឹងដែរបាទហើយសំណាងឯងពេលដែលមុនដែលកាត់ហើយហ្នឹងបងនៅខាងមុខហ្នឹងឬក៏នៅខាងក្នុងនោះក្នុងផ្ទះបាទហើយអត់ចេះសំណាងដែលក្មេងៗហើយមកកាត់ហើយហ្នឹងតាំងមកហ្មងមក ម៉ោង7ជាងហ្នឹងបាទបើកឡាស់เนาะបាទអីទីតាំងកើតហេតុតែផ្ទះបងហ្នឹងហៅភូមិអីភូមិស្រែញោភូមិស្រែញោសង្កាត់បាទហើយឥឡូវអ្នកបើកបងហ្នឹងយកទៅប៉ោះហើយเนาะហើយគាត់ធ្វើដំណើរអត់មានអ្នកជិះទេក្នុងរថយន្តបាទហើយវៃបាយជាប្រមាណជាង5ជាងបាទបាទអរគុណច្រើនបាទអរគុណច្រើនណាបងប្អូនឲ្យ ជូនពរម្លឹងម្លះឡើងមកវិញបាទហើយយើងឃើញផ្ទះលួចចាប់ហួយនេះគាត់បោកគាត់អីអស់ហើយបាទគាត់បោកចេញចំណែកតិចកំទីបាទហើយរថយន្តណាបារានេះតាមការជាក់ពីម្ចាស់ផ្ទះហ្នឹងគាត់ថាបើកលឿនសង្ស័យថានៅសល់ហើយបាទពីយប់ហើយមកបំពេញ 33បងប្អូនប្រិមិត្តទូទាំងអ្នកជនជាទីមេត្រីបាទយើងស្ដាយទាំងរថយន្តទាំងរបស់របរបាទបណ្ដាលឲ្យអ្នកលក់ត្រីចំភុយហើយនិងអ្នកលក់ចាប់ភួយនេះគឺចំនួន12អ្នកគឺរងរបួសធ្ងន់ស្រាលផងដែរនេះតាមការបញ្ជាក់ពីម្ចាស់ផ្ទះខាងលើនេះបងប្អូនប្រិមិត្តទូទាំងអ្នកជនជាទីមេត្រីនេះជាករណីបុករះបងប្អូនប្រិមិត្តបានឃើញអញ្ចឹងយើងបើកបោសូមបង្កើនស្មារតីប្រុងប្រយ័ត្នឲ្យបានខ្ពស់បំផុត បាទហើយយើងខ្ញុំសូមជម្រាបនឹងបញ្ជាក់ជូនក៏ទីតាំងកើតហេតុគឺនៅចំណុចភូមិស្រែងញ៉ផ្លូវជាតិលេខ3បាទក្នុងសង្កាត់ពងទឹកខណ្ឌដកោរាជធានីភ្នំពេញនៅគណៈវិលៀមម៉ោង7ព្រឹកបាទហើយអ្នកបើកបររថយន្តណាបារាម៉ាក់និសាននេះគឺគាត់បើកបរក្នុងស្ថានភាពបាទសល់ហាយហើយនេះសល់ហាយបាទសល់ហាយពី
ពីយប់បងប្អូនប្រិមិត្តបាទវ័យប្រហែលជា50ឆ្នាំហើយបងប្អូនប្រិមិត្តទូទាំងអ្នកជនហើយរថយន្តឡើងគ្រុបតែម្ដងហើយក្រុមការងារសារព័ត៌មានTVS Book កំពុងតែផ្ដិតយករូបភាពនិងអំពីស្ថានភាពនៃហេតុការណ៍កណៈគ្រោះថ្នាក់ចរាចរណ៍បុករះចូលផ្ទះលួចចាប់ពួយនេះហើយនឹងកន្លែងផ្ទះបងប្អូនជាពលរដ្ឋយើងបាទដូចបងប្អូនប្រិមិត្តបានឃើញគឺរថយន្តវិញខ្ទេចយ៉ាង ផ្នែកខាងមុខយ៉ាងដំណំបាទថ្មីចេះតែម្ដងបាទយស្ដាយស្ដាយហើយណារបាត់របាយនៅខាងក្រោមនៃរថយន្តនេះបងប្អូនប្រិមិត្តទូទាំងអ្នកជនជាទីមេត្រីបាទបាទហើយមើលលំសេះសេះខ្ទេចខ្ទីបងប្អូនប្រិមិត្តជាទីមេត្រីបាទយើងឃើញនេះ បាទទីតាំងកើតហេតុគឺស្ថិតនៅក្នុងភូមិស្រែងញោបាទផ្លូវជាតិលេខ3សង្កាត់ពងទឹកខណ្ឌនគរអរិយអាធានីភ្នំពេញករណីរថយន្តម៉ាកនីសានណាវ៉ារ៉ាបាទពណ៌សខាងលើនេះបាទគាត់បើកបរក្នុងស្ថានភាពសល់ហាយពីយប់បាទហើយបុករះចូលកន្លែងលក់ដូរបងប្អូនប្រជាពលរដ្ឋដែលនៅជាប់នឹងផ្លូវជាតិលេខ3នេះតែម្ដងស្ថិតនៅក្នុងសង្កាត់ពងទឹកខណ្ឌនគររាជអាធានីភ្នំពេញ នៅគណៈវេលាម៉ោង7:34បាទព្រឹកថ្ងៃទី3ខែមេសាឆ្នាំ2021យើងនេះបងប្អូនប្រិយមិត្តបាទសំណាងដែលអ្នកបើកបរបាទមិនមានរអរបួយទេត្រូវបានសមត្ថកិច្ចធ្វើការនាំខ្លួនយកទៅកាន់ប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ពងទឹកផងដែរបាទយើងឃើញហើយប្រិយមិត្តបាទហើយនេះជាករណីគ្រោះថ្នាក់ចរាចរណ៍បាទយើងឃើញបាទហើយអូនត្រីម្ចាស់ផ្ទះបាទខាងលើនេះបងប្អូនប្រិយមិត្តបាទហើយ สมาร์ทกัจมูธานบ้านมาดอโกดาวกลายการหายไรบ๊อบโอนอ่ะโอนเนี่ยบางบ่อยจะเตอร์ป้อยจะตะคันจะตะป้อยบางกวดบางขนมสถานเพียบไม่ได้โอนมือเตอร์กวดสอลหายไปยุบหรือก็อย่างนั้นบ๊อบจัดเตะกวดทำไปหายที่สอลหายเออบ๊อบโอนเชียร์จนดักจะเตอร์ป้อยบ่อย បាទជាការពារเนาะបាទយើងមកក្រោយដែរเนาะបាទបាទអរគុណអរគុណបងប្អូនផងបាទបាទបាទយើងឃើញបងប្អូនប្រិយមិត្តជាទីមេត្រីដែលលោកកំពុងតែធ្វើការតាមដាននឹងការផ្សាយផ្ទាល់ពីក្រុមការងារសារព័ត៌មាន TV Facebook ដែលមានខ្ញុំបាទលោកវិចិត្រកំពុងតែធ្វើសេចក្តីរាយការណ៍នឹងជម្រាបជូននៅហេតុការណ៍ខាងលើនេះហើយ របស់របរនេះរាងលបាត់លបាយលបិចលពោចបាក់បែកខ្ទីខ្ទីកញ្ចក់បាយអីបារីស្អីស្អីបដាបដាចាប់ហួយនេះគឺខ្ទីខ្ទីអស់ហើយហើយបណ្ដាលឲ្យមានបរោះបាទអ្នករោគរបួសមិញបរោះទាំងពីរអ្នកណោះបាទបាទបាទហើយគាត់យកទៅពេទ្យណាអស់ហើយ ពងខ្ញុំក៏យកទៅប៉ែនៅមុខបរិយាកាសពីនេះហើយពូតែខ្ញុំមិនដឹងគេដឹងបាទបាទឡានពេទ្យមកយកគាត់ទៅបាទបាទហើយពេលដែលកើតហើយហ្នឹងចែនៅនឹងឬក៏នៅក្នុងផ្ទះបាទនៅខាងក្នុងបាទកន្លែងគេឡានគូរត់មកហ្មងបាទសំណាងបាទពងខ្ញុំអង្គុយឡើយម៉ូតូហ្នឹងហ្មងអូអង្គុយមុខផ្ទះបាទម៉ូតូខ្ញុំពីលើគាត់បាទម៉ូតូខ្ញុំពីលើគាត់ហ្មងបាទតែកន្តិចកញ្ចក់ហ្នឹងពងហ្នឹងបាទ បាទបាទសំណាងឯងដែលអត់មានកូនចៅបាទឈើខាងមុខនោះ បាទអូបាទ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 ប
bạn bà cái ao khoi tuôi khoi mà lụa dương khoi hai tu nó khoi nhẫn hơi bà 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 thôi mà đòn khỏi phạ tiền lửa
bà ô nê rô là bà là tích rồi.